សូមគោរពជំរាបសួរស្តីនិងសូមស្វាគមន៍ដល់សិស្សនិស្សិតបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដាននៅវីដេអូរបស់ខ្ញុំនៅក្នុងវីដេអូនេះផងដែរសូមនាំអារម្មណ៍អ្នកទាំងអស់គ្នាមកតាមដានក៏ដូចជាស្វែងយល់នៅពាក្យថាសន្និដ្ឋានភាព rationality និងសន្និដ្ឋានកម្ម rationalization ណាអញ្ចឹងតើពាក្យទាំងពីរហ្នឹងវាមានភាពខុសប្លែកគ្នាយ៉ាងម៉េចសូមទៅទស្សនាទាំងអស់គ្នាបាទពាក្យទាំងពីរហ្នឹងគឺខ្ញុំបានបកស្រង់ចេញពីក្រុមប្រឹក្សាជាភាសាខ្មែរដែលបានបោះពុម្ពបង្កើតជា Digital App ឡើងក្នុងឆ្នាំ2022ណាអញ្ចឹងនៅក្នុងពាក្យថាសន្និដ្ឋានភាពណាសន្និដ្ឋានភាពគឺសំដៅទៅលើគោលការណ៍ឬក៏ភាពសមហេតុផលដែលឈរលើមូលដ្ឋាននៃការគិតពិចារណាម៉ត់ចត់ហើយនឹងត្រឹមត្រូវក្នុងការគ្រប់គ្រងថវិការដ្ឋាភិបាលចាំបាច់ត្រូវមានសន្និដ្ឋានភាពចំពោះចំណាយណាបាទហើយតកតងនឹងពាក្យថាសន្និដ្ឋានកម្មគឺមានន័យថាការអនុវត្តឬក៏ការសម្រេចធ្វើអ្វីមួយដោយផ្អែកទៅលើហេតុផលសមស្របឬវិចារណញ្ញាណដើម្បីបង្កើនប្រសិទ្ធភាពការងារកាត់បន្ថយនៅអ្វីដែលមិនចាំបាច់បាទអញ្ចឹងពាក្យទាំងពីរនេះគឺជានាមដូចគ្នាប៉ុន្តែយើងការប្រើប្រាស់មានលក្ខណៈខុសគ្នាណាសន្និដ្ឋានកម្មគឺយើងប្រើប្រាស់ផ្សេងហើយសន្និដ្ឋានភាពគឺយើងប្រើប្រាស់ផ្សេងមួយវាស្ថិតនៅលើការអនុវត្តណាអញ្ចឹងសន្និដ្ឋានភាពគឺវាជាពាក្យនាមដូចគ្នាមួយជាស្ថិតនៅលើគោលការណ៍ហើយសន្និដ្ឋានកម្មនាមដូចគ្នាវាស្ថិតនៅលើការអនុវត្តនិងការសម្រេចចិត្តអញ្ចឹងយើងមើលថាតើសន្និដ្ឋានកម្មវាមានចំណុចកន្លែងណាខ្លះដែលយើងត្រូវគិតពិចារណាទាំងអស់គ្នាសន្និដ្ឋានកម្ម rationalization ណា rationalization អញ្ចឹងនៅក្នុងសន្និដ្ឋានកម្មនេះគឺមានច្រើនប៉ុន្តែនៅក្នុងនេះឃើញថាដើម្បីជាទូទៅដើម្បីឲ្យបុគ្គលិកម្នាក់ពេញចិត្តពេញថ្លើមហើយអាចធ្វើការកើតយើងមាន4ចំណុចនេះសំខាន់គឺទី1ត្រូវជំនាញ right skill ទី2ត្រូវពេលវេលា right time ទី3ត្រូវច្បាប់ right law ទី4ត្រូវកន្លែង right place ហើយវាមាន right people មានអីទៀតណាអញ្ចឹងខ្ញុំអត់លើកយកអានេះមកទេដោយសារតែ4នេះវាអាចធ្វើឲ្យការធ្វើសន្និដ្ឋានកម្មទៅលើបុគ្គលិកទៅគាត់ពេញចិត្តពេញថ្លើមហើយគាត់អាចធ្វើការកើតអញ្ចឹងខ្ញុំឧទាហរណ៍មនុស្ស2នាក់មនុស្សកនិងមនុស្សខណាមនុស្សកនេះគឺជំនាញរបស់គាត់ជាគ្រូបង្រៀនហើយពេលវេលាធ្វើការរបស់គាត់គឺគាត់ធ្វើតែពេលថ្ងៃទេអញ្ចឹងណាហើយច្បាប់របស់គាត់បំពេញការងារ20ម៉ោងសំដៅ40ម៉ោងក្នុងមួយសប្តាហ៍ហើយទីកន្លែងគឺគាត់ធ្វើនៅសាលារៀនហើយចង់បញ្ជាក់ផងដែរតើតើទីកន្លែងនេះគឺវាមានបរិបទច្រើនផ្សេងគ្នាដែលយើងអាចត្រូវគិតទីកន្លែងអាចជាទីកន្លែងមួយនៅកន្លែងក្តៅមួយនៅកន្លែងត្រជាក់ទីកន្លែងមួយនៅបរទេសទីកន្លែងមួយនៅស្រុកខ្មែរទីកន្លែងមួយនៅតំបន់កំពង់រាបទីកន្លែងមួយនៅតំបន់ទំនាបទីកន្លែងមួយទៀតអាចនៅទីក្រុងទីកន្លែងមួយទៀតអាចនៅតាមជនបទអានេះជាចំណងចំណុចចិត្តពួកគាត់ថាពួកគាត់អាចធ្វើការនៅកន្លែងណាកើតអញ្ចឹងណាមនុស្សខគឺតាក់ទងជំនាញគាត់គឺជាប៉ូលីសណាហើយក្របខ័ណ្ឌនៃពេលវេលាដែលគាត់ធ្វើការគឺអាចធ្វើទាំងថ្ងៃទាំងយប់ផងហើយច្បាប់របស់គាត់គឺ24ម៉ោងឬ24ម៉ោងក្នុងការបំពេញការងារហើយទីកន្លែងរបស់គាត់ធ្វើនៅប៉ុស្តិ៍ហើយអាចចល័តនៅតាមភាពចាំបាច់អញ្ចឹងនៅក្នុងមនុស្សទាំងពីរកនិងខនេះយើងអាចយកខមកធ្វើកន្លែងកហើយកមកធ្វើកន្លែងខបានទេណាពីព្រោះជំនាញរបស់គាត់មួយជាគ្រូបង្រៀនមួយជាប៉ូលីសខ្ញុំគិតថានៅក្នុងការឧទាហរណ៍នេះវាមានអត្ថន័យច្រើនផ្សេងទៀតប៉ុន្តែខ្ញុំលើកយកថាតើការធ្វើសន្និដ្ឋានកម្មកនិងខហ្នឹងយើងគួរឲ្យកធ្វើការនៅគ្រូបង្រៀនឬក៏ឲ្យកធ្វើការនៅប៉ូលីសហើយខធ្វើនៅការនៅកន្លែងគ្រូបង្រៀនឬក៏ខធ្វើការនៅកន្លែងប៉ូលីសអញ្ចឹងយើងនិយាយអញ្ចឹងប៉ុន្តែអាចមានហេតុផលជាច្រើនទៀតក្នុងការបញ្ជាក់អំពីសន្និដ្ឋានកម្មខ្ញុំនឹងថាអាចអ្នកទាំងអស់គ្នាអាចស្វែងយល់សិក្សាស្រាវជ្រាវលម្អិតបន្ថែមទៀតទាក់ទងនឹងពាក្យនេះអញ្ចឹងណាបាទសូមអរគុណហើយបើសិនជាមានការខុសត្រូវឬខ្វះខាតអីសូមបងប្អូនទាំងអស់គ្នាខន្តីអភ័យទោសហើយ
ទុកទៅជាចំណេះដឹងមួយជាបឋមសម្រាប់សិក្សាស្រាវជ្រាវណាអញ្ចឹងសរុបសេចក្តីមួយម៉ាត់មកវិញគឺការធ្វើសន្និដ្ឋានកម្មផ្អែកលើចំណុច4នេះសំខាន់ទី1ត្រូវគិតទៅលើជំនាញទី2ត្រូវគិតទៅលើក្របខ័ណ្ឌពេលវេលាទី3ត្រូវគិតទៅលើច្បាប់នៃការរស់នៅទី4ត្រូវគិតទៅលើកន្លែងដែលពួកគាត់អាចរស់នៅនិងធ្វើការកើតមហាសូមអរគុណហើយសូមខន្តីអភ័យទោសសម្រាប់ការខុសឆ្គងនៅកន្លែងណាមួយដូច្នេះសូមបងប្អូនសិក្សាស្រាវជ្រាវបន្ថែមទៀតដើម្បីឲ្យដឹងច្បាស់ទាក់ទងនឹងការធ្វើសន្និដ្ឋានកម្មទៅលើបុគ្គលណាមួយឬក៏អង្គភាពណាមួយស្ថាប័នណាមួយសូមអរគុណ